ស្សមើលថាតើឯកសារណាដែលថាគណៈបក្សភ្លើងទៀនសម្រាប់យកក្រៅពីលិខិតមួយសន្លឹកដែលសញ្ញាដោយប្រធានគណៈបក្សកាលនោះហើយសញ្ញាហ្នឹងគឺសញ្ញាខុសលក្ខន្តិកៈមិនទាន់ប្រជុំគណៈកម្មការយុផងប្រធានបែរជាប្រកាសយកគណៈបក្សនឹងមុនទៅហើយអីមិនក៏បឋមម្លេះអានេះគេសម្រេចគេចង់ធ្វើអង្គឲ្យខ្មែរទៅជាម៉ាយដល់ពេលប្រជុំគណៈកម្មការយុបានឡប់ឡាយឡប់ឡាយទៅសម្រេចយកហើយសូម្បីតែសមាជិកក្នុងអង្គប្រជុំអង្គគ្រប់កន្លងផងគេឡប់ឡាយថាយកបាត់ហើយមានទាំងមេធាវីណាមួយទៀតខ្ញុំអត់ចង់និយាយឈ្មោះអញ្ចឹងមានខ្ញុំមានបងសេមានលោកគ្រូរងឈុននៅក្នុងហ្នឹងតវ៉ាជាមួយគេអញ្ចឹងសរុបមកឡើងបកប្រជុំគណៈកម្មការយុអត់សម្រេចយកគណៈបក្សណាមួយទេអញ្ចឹងរហូតមកដល់ពេលនេះគ្មានសេចក្តីសម្រេចផ្លូវការរបស់គណៈបក្សភ្លើងទៀនណាមួយដែលសម្រេចយកគណៈបក្សណាដែលឈុតទៅជួយមុខបោះឆ្នោតទេមានតែបុគ្គលប្រមាណអ្នកគណៈដឹកនាំគណៈបក្សតែប៉ុណ្ណោះហើយបុគ្គលប្រមាណអ្នកហ្នឹងមិនដឹងថាជំហរយ៉ាងម៉េចទេបងប្អូនសង្កេតមើលខ្លួនឯងទៅអញ្ចឹងសួរថាតើយើងយកទ្រព្យប្រជាធិបតេយ្យទៅផ្ញើនៅផ្ទះគេយើងដឹងថាផ្ទះនឹងរបៀបមិនហើយដែរតែយើងសុខចិត្តអត់យើងទុកចិត្តអត់ អត់អត់ អាហ្នឹងហើយដែលយើងបង្កើតផ្ទះថ្មីរបស់យើងទៀត។